បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការ share វីដេអូទៅកាន់ community របស់ YouTube ដែលបច្ចុប្បន្នគឺ YouTube ព្យាយាមធ្វើការ update community ត្រឹមតែ500 subscribe តែពីមុនគឺ1000 subscribe ឥឡូវនេះគឺ500 subscribe បងប្អូនអាចផុសនៅកាន់ community បានអត្ថប្រយោជន៍នៃ community នេះគឺល្អមែនទែនបងប្អូនដូចជាការតាំង line home ហ្នឹងបងប្អូនឃើញបាទនៅត្រង់ចំណុច home ហ្នឹងនៅពេលដែលបងប្អូនចុចមកគឺវាមាន short beta ហើយជាមួយនេះគេហៅថា community ដែលបងប្អូនឃើញលោកគ្រូឈុនវាសនាកន្លែងនេះគេហៅថា community យើងអាចផុសរូបភាពយើងអាចផុសវីដេអូយើងអាច share រូបភាពអាច share ជាអត្ថបទបានបាទហើយយើងអាច share ជាវីដេអូបាននៅកាន់ community ដូចជា hello Krita នេះក៏ជាការផុសនៅកាន់ community ដែរដែលយើងអាចទៅ share អក្សរយើងអាចដាក់ link URL channel បានដូចជាលំអ 2N គាត់ធ្វើការបើកនៅ role របស់ community ដែលខ្ញុំបានផុសពីមុនពាក់ព័ន្ធនឹងមេរៀន role ដូចគ្នាឥឡូវនេះគឺបងប្អូនយើងក៏សួរថាលោកគ្រូតើផុស community គេផុសវាម៉េចអញ្ចឹងនៅចំណុចនេះបងប្អូនឃើញទេនៅចំណុចសញ្ញាលេខបូកនេះគឺមានសញ្ញាបូកមកហើយគ្រាន់តែចុចសញ្ញាបូកនេះមកបងប្អូននឹងឃើញពាក្យថា create post បាទឲ្យតែ channel របស់គ្នាមានគ្រប់500 subscribe បើសិនជា YouTube update ហើយគឺបងប្អូនអាចបង្កើតនៅ create post បានតែបើមិនទាន់ update ទេរងចាំរហូតដល់ 1K បាទអត់ដឹងថាពេលណាដែលវាជា official ហើយពេលណាដែលវា upgrade ទៅលើ channel ទាំងអស់ទេបាទអរគុណអធិស្ឋានណាហើយបងប្អូនដែលមាន create post នេះគឺអាចចុចបានបាទយើងអាច post រូបភាពបានតែម្ដងបាទនេះគឺជាការកន្លែង post រូបភាពបងប្អូនអាចជ្រើសរើសរូបភាពពាក់ព័ន្ធនឹងបាទនេះឃើញអត់បាទអាចផុសជារូបភាពបាននៅក្នុង channel បងប្អូននេះដោយសារខ្ញុំអត់មានរូបភាពរបស់ខ្ញុំហ្នឹងបាទអូខេឥឡូវខ្ញុំផុសរូបភាពមួយផ្កាបាទផុសផ្កាមួយចុះបាទនេះហើយខ្ញុំចុច next បងប្អូនណាចុច next ទៅបាទគ្រាន់តែចុច next បាទហើយយើងអាច add បន្តទៀតបងប្អូនរូបភាពយើងអាច add បន្តទៀតបានបើសិនជាបងប្អូនចង់ add បាទបងប្អូនអាច add បានអូខេឥឡូវខ្ញុំនេះចុះបាទដាក់រូបភាពផ្កាដូចគ្នាមកយើង next មកបាទយើងអាច add ពីររូបភាពបានហើយយើងអាចសរសេរអក្សរបានបាទ so cool បាទហើយបើសិនជាបងប្អូនមាន link URL អាចផាស link URL ចូលមកតែម្ដងបាទឥឡូវនេះគឺខ្ញុំគ្រាន់តែផុសរូបភាពឲ្យឃើញទេបាទប៉ុន្នេះគឺអាចផុសទៅបានហើយបងប្អូនអាចផុសបាននៅក្នុង community ហើយបន្តទៀតបងប្អូនគ្រាន់តែចូលមកកាន់ channel បងប្អូនអ្នកគ្នាមកបាទ your channel ហើយបងប្អូនសូមកលេចទៅមើលវីដេអូបងប្អូនគ្នាមួយក្នុងចំណោមទាំងអស់ហ្នឹងបាទពេញចិត្តវីដេអូមួយណាឧទាហរណ៍ថាបងប្អូនគ្នាពេញចិត្តនៅវីដេអូនេះចុះបាទឬក៏កន្លែងណានេះទាញ channel 50បាទវិធីទាញ channel 50 subscribe នេះបាទអញ្ចឹងបងប្អូនគ្រាន់តែចុចកន្លែងនេះតែម្ដងបាទចុចអាសញ្ញាបូកនេះមកកុំឲ្យឆ្ងាយពេកបាទវែងឆ្ងាយអីយើងចុចសញ្ញាបូកហ្នឹងអាសញ្ញាកន្លែង3គ្រាប់ហ្នឹងគឺយើងចុចមកចុច share យកតែម្ដងបាទដោយមិនចាំបាច់ចុចវីដេអូមើលទេចំណុចនេះបងប្អូនឃើញពាក់ព័ន្ធនឹង create post បាទគ្រាន់តែយើងចុច create post នេះគឺមានន័យថាយើងអាច share បានហើយយើងអាច mention ទៅកាន់មិត្តភ័ក្តិរបស់យើងបានតាមទៀតបាទ good tip ឬក៏ best tip បាទយើងសរសេរអក្សរ best tip for o ហើយយើងអាច mention ទៅកាន់មិត្តភ័ក្តិរបស់យើងដោយមិត្តភ័ក្តិរបស់យើងឈ្មោះអីបាទនៅពេលដែលបងប្អូនវាយនៅ keyword របស់មិត្តភ័ក្តិបងប្អូននឹងឃើញឡើងមកតែម្ដងនេះបងប្អូនឃើញអត់ mention ទៅកាន់គាត់តែម្ដងបាទយើងអាច mention ទៅកាន់អ្នកផ្សេងទៀតបាទខ្ញុំអាចសរសេរ amazing នេះជាការ mention ទៅកាន់មិត្តភ័ក្តិបងប្អូននេះបាទខ្ញុំអាច mention ទៅកាន់លំអ 2N បាទលំអ 2N បាទនេះខ្ញុំអាច mention ទៅកាន់មិត្តភ័ក្តិដទៃទៀតដែលឈ្មោះថាបាទអូខេបាទនេះយើង mention ទៅកាន់មិត្តភ័ក្តិរបស់យើងដើម្បីឲ្យគាត់ឃើញថាវីដេអូនេះយើងចង់ចែករំលែកដល់គាត់បាទតមកទៀតយើងគ្រាន់តែចុច post តែម្ដងបាទនេះហើយជាការ public នៅកាន់ community របស់ YouTube ដែលអនុញ្ញាតឲ្យបងប្អូនអាច share វីដេអូអាច share រូបភាពបានយ៉ាងល្អហើយធ្វើឲ្យ channel របស់ reach ពាក់ព័ន្ធនឹង
traffic ខ្លាំងទៀតបាទគឺយើងស្រោមសពទៅតាម community របស់ YouTube ដោយមិនប៉ះពាល់ហើយបើសិនជាបងប្អូន share link ទៅកាន់កន្លែងផ្សេងវាអាចប៉ះពាល់ខ្លះប៉ុន្តែការ share link ទៅកាន់ community guideline community នេះគឺធ្វើឲ្យ channel បងនេះកាន់តែល្អកាន់តែ rich កាន់តែ rank ទៅកាន់ YouTube community ថែមទៀតបាទនេះជាការ upload ដែលខ្ញុំបានធ្វើការ share បាទបងប្អូនអាចផុសជារូបភាពផុសជាវីដេអូផុសជា clip ផ្សេងឬក៏យកចេញពី channel ផ្សេងដូចគឺខ្ញុំធ្វើនេះគឺខ្ញុំ support ទៅកាន់លំអ 2N ដែលខ្ញុំ share វីដេអូគាត់ទៅកាន់ community ហើយខ្ញុំ support ទៅកាន់សិស្សសមាគមកម្ពុជាដែលនៅសហរដ្ឋអាមេរិកបាទបងស្រីហើយបងប្អូននឹងឃើញទៅកាន់ community បាទនេះគឺជាអ្វីដែលខ្ញុំបានធ្វើហើយខ្ញុំបានផុស share ទៅកាន់ចំពោះលោកគ្រូដែលថ្ងៃមុនបានទទួលបានជោគជ័យពាក់ព័ន្ធនឹងការដោះស្រាយហើយក៏បានផុសវីដេអូរូបភាពបាទបងប្អូននៅប្រទេសថៃក៏ដូចជាព័ត៌មានមួយចំនួនពាក់ព័ន្ធនឹង YouTube ផងដែរបាទនេះជាអត្ថប្រយោជន៍របស់ community បាទអរគុណសង្ឃឹមថាបងប្អូនប្រើប្រាស់ community កាន់តែមានប្រសិទ្ធភាពខ្លាំងជាងមុនដែលឥឡូវ YouTube កំពុងតែជំរុញផងដែរបាទអរគុណជួបគ្នាវីដេអូក្រោយបន្តទៀត